ថ្ងៃដែលនារីចងចាំមិនភ្លេចចាំជាប់ជានិច្ចថ្ងៃល្អល្អផ្ដាច់នៅលើលោកានោះគឺជាថ្ងៃ8ក្នុងខែមីនាសិទ្ធិនារីចាក្នុងប្រវត្តិសាស្ត្រនារីជាមេដានៃគ្រួសារនិងពីងភពលោកប្រសូតបុតមកជាភារៈធ្ងន់អាចដឹកនាំប្រទេសបានរែកពុនសែនធំឧត្តមឧត្តមជួយការងារជាតិ8មីនារន្ទឺសាយសោះល្បីល្បាញលេចលឺសិទ្ធិនារីគឺស្មើនឹងបុរសទំនៀមទំលាប់ប្រពៃណីនារីថែល្អឥតខ្ចោះពពាំងបុរសបានផ្ដល់ទុកមកនារីរតនៈរួមស្ម័គ្រស្មារតីការងារប្រពៃប្រសើរថ្លាថ្លៃស្ត្រីកម្ពុជាប្រទេសចំរើនក៏ព្រួងនារីគ្រប់គ្នាកសាងការពារគ្រប់វិញសាយជាតិ។